ខ្ញុំបាទតិនវីថ្ងៃនេះដែរខ្ញុំមានរឿងពីរយ៉ាងដែលនិយាយអំពីFacebook ជូនបងប្អូនស្ដាប់ទាំងអស់គ្នាហើយរឿងនេះក៏ជារឿងធំខ្ញុំក៏ទទួលបានសម្បត្តិមួយច្បាប់ឥឡូវនេះនឹងអានជូនអ្នកទាំងអស់គ្នាតែដៃមួយមកបាទអរគុណអរគុណដែលប្រើបានណា ហើយរឿងទីមួយនឹងគឺនិយាយពីរឿងអ្នកដែលចូលចិត្តលេងFacebookនោះគឺចូលចិត្តផុសសេថើឬក៏ផុសរូបដាក់និយាយថាអល់ណាប់មិននឹងជាប្រកាសយកស្អីនិយាយទៅតាមគ្នាពាក្យសំណប់ចិត្តមិនព្រមនិយាយណាប់អល់ណាប់ហេតុប្លែកអីក៏មិនផងអល់ណាប់ជុបជុបមិននឹងជារបល់យើយទេមិនឈប់ទៅអារឿងមួយទៀតគឺរឿងឆែកអ៊ីនពួតលុយគ្នាតាម Facebook ហ្នឹងឯង ចូលចិត្តអាផុសរូបលុយច្រើនច្រើនហើយនិយាយអល់ណាប់អើយគ្មានលុយចាយទេមិនដឹងថាពួកម៉ាយើងមួយណាជាចោលហើយប៉ាយើង check in ទៅគេតាមរកទៅគេប្លន់ទៅអ្មេចទៅមកដល់ផ្ទះផុសទៀតអល់ណាប់អើយគេប្លន់ញោមអីមិននៅតែអល់ណាប់អល់ណាប់ឡោតហ៎អល់ណាប់ដើមហេតុពីអល់ណាប់ អញ្ចឹងឯងក៏មកឆែកអ៊ីនច្រើនពេកម៉ាអរគុណណា